ហើយព្រះពុទ្ធសាសនានេះជាសាសនាមួយដែលចាក់ឫសនៅក្នុងប្រអៅបេះដូងខ្មែរយើងនេះយូរលង់ណាស់មកហើយមិនមែនទើបតែពេលនេះទេបើតាមស្រាវជ្រាវក្នុងប្រវត្តិសាស្ត្របញ្ជាក់ឲ្យឃើញថាព្រះពុទ្ធសាសនាផ្នែកខាងភាសាបាលីចូលមកគឺមកយើងកាន់តាំងពីសតវត្សទី2ម្ល៉េះយូរលង់ណាស់មកហើយតាំងពីមុនសម័យអង្គរប៉ុន្តែខ្មែរយើងពីខាងដើមមកកាន់សាសនាពីរហៅពុទ្ធសាសនានិងព្រហ្មញ្ញសាសនាព្រោះនគរខ្មែរពីខាងដើមគឺជាប់នឹងឥណ្ឌាណាព្រមទល់ជាប់នឹងឥណ្ឌាជាប់នឹងចិនហើយនឹងទឹកសមុទ្រក្នុងពេលនោះប្រទេសវៀតណាមគ្មានទេប្រទេសឡាវប្រទេសថៃក៏គ្មានដែរគឺសុទ្ធតែជាផែនដីខ្មែរទាំងអស់ទល់នឹងចិនទល់នឹងឥណ្ឌាដូច្នេះប្រទេសនៃចិត្តទាអញ្ចឹងតែងឆ្លងនៅអរិយធម៌ឆ្លងមកឆ្លងសាសនាឆ្លងទំនៀមទម្លាប់ក្បួនច្បាប់តែផ្លាស់ប្ដូរគ្នាទៅវិញទៅមកគឺទាំងមិនដឹងហើយសង្គ្រាមនៅក្នុងសម័យកាលព្រះពុទ្ធសាសនានឹងវាពឹងផ្អែកទៅលើមហាក្សត្រពិតមែនទៅលើពុទ្ធបរិស័ទមែនប៉ុន្តែសំខាន់គឺអ្នកដឹកនាំប្រទេសមហាក្សត្រនៅក្នុងសម័យណាដែលព្រះមហាក្សត្រកាន់ព្រះពុទ្ធសាសនាក្នុងសម័យនោះក៏ស្ដេចកសាងពុទ្ធសាសនានឹងខ្លាំងដែរនៅក្នុងសម័យណាដែលស្ដេចកាន់ព្រហ្មញ្ញសាសនានៅក្នុងសម័យនោះក៏ព្រហ្មញ្ញសាសនាមានកម្លាំងខ្លាំងដែរអានឹងយើងនិយាយទៅថាកាន់ជើងសាសនាវាទៅតាមដំណើរការលទ្ធិសាស្ត្រម្ល៉េះហើយលទ្ធិព្រហ្មញ្ញពុទ្ធបរិស័ទទាំងឡាយតែកើតឡើងនៅក្នុងប្រទេសកម្ពុជាយើងឆ្លងពីឥណ្ឌាមកតែសប្តាហ៍ថ្ងៃអស់ទៅហើយព្រហ្មញ្ញសាសនានោះនៅសល់តែទំនៀមទម្លាប់លទ្ធិព្រហ្មញ្ញអស់ហើយគេលែងកាន់ហើយក្នុងពុទ្ធសាសនាយើងនៅប្រទេសកម្ពុជាយើងនៅសល់តែទំនៀមទម្លាប់នៅសល់តាណាខ្លះទំនៀមទម្លាប់ដូចនៅក្នុងអង្គរការសន្និបាតក្នុងកណ្ដាលស្មាបានទៅសន្និបាតនៅខាងខេត្តសៀមរាបដែលបានឃើញអង្គរគេគំបានឆ្នាំតៃនេះឃើញនៅសល់ទំនៀមទម្លាប់ដូចជាគេឆ្លាក់ដូចជាលិនប្រែសូនិងយានីរបស់នាងភរិយារបស់ប្រែសូទុកនឹងទុកជាទំនៀមទម្លាប់មកហើយនៅសល់បាយសីស្លាធម៌ហើយរូបចម្លាក់ខ្លះដូចជាប្រាក់នារីប្រែសូចឹងទៅប៉ុន្តែគ្រាន់តែជាទំនៀមទម្លាប់នេះដូចមាននៅក្នុងវាំងហ្នឹងចំណែកលទ្ធិព្រហ្មញ្ញដែលកាន់ចំពីខាងដើមមកបាត់បង់អស់ហើយក៏លែងកាន់ដែរតែសល់តែពុទ្ធសាសនាមកកាន់តែពុទ្ធសាសនានឹងប៉ុន្តែទំនៀមទម្លាប់នោះអត់បាត់ទេនៅតទៅឯងរហូតដល់យើងសិក្សាសូត្ររៀនអ្វីអ្វីក៏តាក់ទងក៏តែងតែមានដូចជាកម្មវិធីបុត្រធ្វើទៀតគឺបន់ម្ដងមានរៀនទេវតាមានរៀនប្រជុំរៀនមានបៃសីមានស្លាធម៌មានយកកន្លែងខ្លះដែលចូលចិត្តមែនទែនហ្នឹងគឺកាច់3ថ្ងៃអត់ហើយនិយាយហ្នឹងគឺថាកាច់ដាច់ប្រទេសដាច់ខ្នងហើយ3ថ្ងៃជាពិសេសខាងខេត្តសៀមរាបលេខ1ដែរកាច់3ថ្ងៃតម្រាំដល់ថ្ងៃបុណ្យហ្នឹងទុនកកកងែកបានដល់ពេលលោកទេស10ខទេសនាបដាងោបដាគឺទុន3ថ្ងៃយូរដែរនេះជាទំនៀមទម្លាប់មួយដែលឆ្លងហើយក៏ចេះតែនាំគ្នាប្រមូលដាក់ទៅលើពុទ្ធទាំងអស់មិនដឹងទេរហូតដល់លែងដឹងលែងដឹងថាអ្វីជាព្រហ្មញ្ញអ្វីជាពុទ្ធសាសនាអត់ដឹងទេដឹងថាពុទ្ធសាសនាទាំងអស់បូជាការក៏ពុទ្ធធ្វើបាយស្អីក៏ពុទ្ធអ្វីអ្វីឲ្យតែកម្មវិធីបុណ្យថាពុទ្ធសាសនាទាំងអស់ បូកចូលទៅទៅលើពុទ្ធសាសនាតែម្យ៉ាងនេះគឺបុណ្យឲ្យទៀតគេហៅថាធ្វើទានតាមទម្លាប់ដូនតាពីដើមមកយ៉ាងម៉េចក៏ចេះតែថែទាំតាមវត្តតាមអារាមហ្នឹងទៅហើយដល់មកសិក្សាសូរៀនផ្នែកខាងសមាធិកម្មដ្ឋានតាមវត្តពួកផ្នែកខាងកម្មដ្ឋានវិបស្សនាហ្នឹងមិនមែនតែពេលហ្នឹងទេស្រុកខ្មែរយើងគឺថាឲ្យតែមានចាប់ពីកាន់ពុទ្ធសាសនាមកគឺចម្រើនកម្មដ្ឋានជាពិសេសសម័យអង្គរនៅក្នុងអង្គរអង្គរដែលកើតឡើងអាស្រ័យនឹងបុគ្គលណាអាស្រ័យសុទ្ធតែជាវិស្វករជាបណ្ឌិតយ៉ាងសំខាន់ដែលកើតចេញអំពីសមាធិកម្មដ្ឋានទាំងអស់ដូចជាហើយសាលារៀននៅក្នុងសម័យនោះនៅប្រាសាទតាខំហ្នឹងកន្លែងប្រាសាទតាខំហ្នឹងកន្លែងហ្នឹងកន្លែងមហាវិទ្យាល័យធំហើយខាងកសាងទឹកកសាងអីសុទ្ធអង្គុយកម្មដ្ឋានទាំងអស់ហើយរូបចម្លាក់មួយមួយសុទ្ធអង្គុយសមាធិទាំងអស់មានយូរមកហើយប៉ុន្តែវាតាក់ទងនេះចឹងហោហែមកសក្ការៈទាំងអស់គឺជាសក្ការៈខាងព្រហ្មញ្ញដល់ពេលទៅអង្គុយកម្មដ្ឋានយកកម្មដ្ឋានពុទ្ធមកបរិកម្មវានៅលាយគេចឹងដូចជាបរិកម្មពុទ្ធោឬក៏អរហង្គនេះតាមវត្តតាមអារាមចឹងពុទ្ធោអរហង្គគឺមាននៅក្នុងកម្មដ្ឋាន40នៅក្នុងកពីវិសុទ្ធមគ្គ40កម្មដ្ឋាន40នោះរាប់តាំងពីកសិន10អតប10អនុសតិ10ព្រមវិហារ4អរប់4អាហារេបរិកោរសញ្ញាមួយនឹងជាទៅវិវត្តឋាននោះ40កម្មដ្ឋានហើយបរិកម្មតាំងពីបត្តវ័យដីដីពុទ្ធោពុទ្ធោអរហង្គអរហង្គបរិកម្មចឹងដាក់ចិត្តចឹងចម្រើនទៅកើតបៃតេកើតខតិកាបៃតេខតិកាបៃតេមានបណ្ឌិតគឺលឿនអងតកើតឡើងចឹងទៅតាមប្រពុទ្ធិកាទៅរីឯពេលវេលាឡើងធរដាក់ធររៀបចំអ្វីអ្វីវាទៅជាលទ្ធិនៅខាងព្រហ្មញ្ញសាសនាដែលបន្សល់ទុកពីមកពីចឹងហើយថានឹងកើតធរិសាបៃតេក៏អត់ដែរយើងគិតទាំងអស់នេះដូចទៅអស់លោកពិចារណាទាំងអស់នេះមកឃើញកើតពីអីកើតពីចិត្តឬកើតពីបៃតេតយើងជាស្ទង់ទៅកើតពីចិត្តនៅសាលបងគេរៀបចំបៃតេស្លាធរនឹងយ៉ាងម៉េចបើចិត្តវាអត់មូលមកអង្គុយបរិកម្មនឹកតកូននឹកតែផ្ទះនឹកតែទ្រព្យសម្បត្តិរហូតខវាមិនឃើញតែបើសិនជាចិត្តមូលឃើញនេះសំខាន់លើចិត្តនេះលើចិត្តទេអញ្ចឹងបានគ្រាន់ថាបញ្ជាក់ប៉ុណ្ណេះបញ្ជាក់ឲ្យដឹងថាការខុសនិងការត្រូវទេដែលយើងនាំនៅកាន់តគ្នាទាំងមិនដឹងមកពួកខ្មែរយើងខ្លាចណាស់ខ្លាចបាត់បង់អ្វីដែលទំនៀមទម្លាប់គឺមុនហើយឆាប់ខ្លាយណាស់សាសនាទាំងអស់ឲ្យមកចូលទៅស្រុកខ្មែរហ្នឹងយូរប្រមូលបញ្ចូលគ្នាដាក់ប្រពុតហ្មងអាត្មាចេះគុណមើលព្រហ្មញ្ញមួយចូលមកមុនគេសាសនាយេស៊ូទេគ្រីស្ទគឺសាសនាឥឡូវចេញសាសនាមួយទៀតគេហៅសាសនាគង់ស្អ៊ីចូលទៀតគេហៅសាសនាសាវកថ្មីបើដល់ដល់ពេលធ្វើបុណ្យម្ដងម្ដងប្រមូលពុទ្ធដាក់លើពុទ្ធទាំងអស់សាសនាណាក៏បញ្ចូលពុទ្ធដែរព្រោះវាមិនដឹងអាត្មាលើកតួយ៉ាងហ្នឹងក៏គ្រឹះសាសនានៅចំតាគ្រឹះសាសនានៅពេលណាដែលគេធ្វើនៅជាកុហកចឹងគេធ្វើបាបកម្មអីខ្លះខ្លះចឹងទៅហើយគេចូលទៅហៅគេហៅចូលសាសកម្មសាសនាគេហៅសាសនារបស់ទេពគ្រឹះហ្នឹងហើយគាត់ហ្នឹងប្រកាសសាសនាបានតែ3ឆ្នាំទេមនុស្សហ្នឹងជន30ប្រកាស33ស្លាប់គេចាប់បាត់ទៅដាច់តែចាប់យកចងស្កាងទៅសម្រាប់ចោលទៅដោយបរិបត្តិនឹងស្ដាច់ជំនាន់នោះប្រកាសសាសនាបាន13ឆ្នាំទេទេគ្រឹះដែលយើងខ្លាយខាងក្រោយមកគេហៅសាសនាកាតូលិកសាសនាយេស៊ូហ្នឹងហើយនឹងសាសនាប្រូតេស្តង់នឹងសិតតែខ្លាយចេញអំពីយេស៊ូនឹងអស់កាតូលិកនឹងអស់ទេគ្រឹះហើយតែចូលទៅគេមានវិធីមួយគេហៅវិធីដោះបាបបាបនៅតារាគេមានផ្តិលទឹកមួយ ដល់ហប់គេដាក់ទឹកទៅហើយសង្គ្រាចគេហៅថាអ្នកធំគេគេយកទឹកមកស្រោចមកចាក់ទៅគេថានឹងជ្រះបាបអស់អាចាស់ហើយបាប20 30ឆ្នាំជាន់មុនមកប្រហែលឥឡូវអស់ហើយជ្រះតែនឹងហ្នឹងចាក់ទឹកហ្នឹងស្រោចទឹកហ្នឹងគេហៅស្រោចទឹកលាងបាបអស់ចាក់ទៅអស់ចង្រៃបាបកម្មចប់តែហ្នឹងហើយណែរឿងហ្នឹងហើយដល់យើងសពថ្ងៃហ្នឹងមុនលោកស្រោចទឹកដើម្បីអស់ចង្រៃនេះចូលអត់ដឹងខ្លួនប៉ុន្តែលើពុទ្ធទាំងអស់មួយដែរដូចជាសាសនាគង់ទៅអ៊ីមខាងចិត្តយើងអត់ដឹងទេសែនសពថ្ងៃនេះពិធីដូចជាបុណ្យសពម្ដងម្ដងមកគេលោកមើលគេទៅឃើញគេដាក់ផ្លែឈើគេដាក់អីទៅគេហៅម៉ែគេហៅអីដែលងាប់ឲ្យហូបជួនកាលគេដាក់ក្បាលជ្រូកនិយាយថាអោលោកឪពុកយ៉ាងម្ដាយត្រូវឡើងហូបទៅចូលខាងសាសនាខាងគង្សីមកខាងសាសនាចូលខាងចិត្តប៉ុន្តែយើងអត់ដឹងទេយើងថាពុទ្ធសាសនាទាំងអស់តាណាក៏ពុទ្ធតាណាក៏ពុទ្ធមួយទៀតដូចជាវិធីដែលយើងធ្វើបុណ្យសពថ្ងៃនេះឥឡូវហ្នឹងខ្មែរយើងខ្លាយទៅជាចិនចិនទៅជាខ្មែរខ្មៅទៅជាសសទៅជាខ្មៅលីគ្នាទាំងអស់ដូចគ្នាបងដូចជាកម្មវិធីបុណ្យ100ថ្ងៃមានស្អីខ្លះដុតផ្ទះដុតផ្ទះទៅផ្ទះដុតរឿងហ្នឹងជាលទ្ធិខាងណាមកលទ្ធិហ្នឹងដំបងដៃខាងព្រហ្មញ្ញទេប៉ុន្តែចូលទៅខាងចិនចិនចូលមកខាងខ្មែរព្រោះនៅការខាងដើមនោះចេះសាធុជនទាំងឡាយមនុស្សជំនាន់ហ្នឹងគេហៅខ្វះអរិយធម៌ខ្វះវប្បធម៌ទាំងអស់អត់មានចំណេះអីក្រៅអំពីដេកយល់សពហើយកាត់ហើយនឹងយល់ប៉ុណ្ណឹងគេហៅនៅខាងប្រទេសឥណ្ឌានៅឈីរបៀបដូចជាស្រុកខ្មែរយើងគេហៅពួកគួយពួកខ្នងមិនទាន់មកចេះលាខោលាអាវចឹងគេទំនៀមទម្លាប់គេចឹងគេថាដូចផ្ទះណាងាប់ព្រោះថាប្តីងាប់គេចងប្រពន្ធដុតជាមួយហ្មងគេថាទៅទុកឆ្លងងាប់ដល់គេដុតទាំងអស់ប្រមោផ្ទះប្រមោសម្បែងដុតហើយគឺភូមិទៅនៅភូមិថ្មីហើយដល់ពេលនោះដាច់ផែនដីក្នុងសម័យនោះចុះបើមនុស្សយើងងាប់ម្នាក់ប្រមោដុតទាំងអស់អញ្ចឹងវាអស់មនុស្សហើយដល់អស់មនុស្សអញ្ចឹងទៅសួរស្រាយជ្រាបទៅមកអំពីយល់រឿងអញ្ចឹងថាតែងាប់មួយគឺត្រូវតែប្រមោដុតដើម្បីកុំឲ្យឆ្លងងាប់ដល់ជនដទៃវាចង្រៃដល់គេគេឬភូមិចេញយូរយូរទៅធ្លាក់ទៅខាងបងប្អូនចិនយើងព្រោះចិនគាត់ខាងសាសនាព្រហ្មញ្ញអត់ដឹងទេគាត់អត់ដឹងរឿងគាត់ទេក៏នាំគ្នាដុតផ្ទះកដាស់ដល់នោះស្ដាច់ចឹងហើយលោកគឺគេហៅឧបកិច្ចដើម្បីឲ្យសល់មនុស្សអញ្ចឹងត្រូវតែធ្វើផ្ទះជាកដាស់ជាអីចឹងទៅលុយក៏កដាស់ចានកដាស់តាំងកដាស់ដុតជំនួសដើម្បីទុកមនុស្សទុកផ្ទះនៅហើយក៏នាំគ្នាខាងសាសនាហ្នឹងទៅដុតជំនាន់ហ្នឹងស្ដាច់គេដុតដើម្បីជំនួសមនុស្សងាប់ណាព្រោះមនុស្សវាជឿទុំណាស់ថាមិនឲ្យធ្វើមិនព្រមមានប្រយោជន៍អត់ព្រមទេអញ្ចឹងដើម្បីឲ្យសល់ផ្ទះសល់សម្បែងសល់មនុស្សអញ្ចឹងតតែដុតផ្ទះកដាស់អញ្ចឹងដុតជំនួសទៅជំនួសនេះដល់យូរយូរខាងបងប្អូនចិនយើងថាដុតទៅជូនឲ្យអ្នកស្លាប់ឲ្យយកទៅប្រើឲ្យក្នុងវិញយូរយូរខ្មែរយើងមកថ្ងៃដុតគេដែរអីឲ្យស្បែកខ្មៅផងធ្វើចូលគ្នាចឹងហើយសែនព្រាននឹងសាធុជនទាំងឡាយកើតអំពីព្រាមនេះចិនយកទៅប្រើហើយព្រាមនឹងចិនចូលមកស្រុកខ្មែរខ្មែរកម្មជាមួយគ្នាទាំងអស់មកពីសម័យខាងដើមមកពួកមនុស្សជនដើមដែលទម្រាំនឹងបានតែលទ្ធិព្រហ្មញ្ញនឹងយកខ្លះជឿដីខ្លះជឿទឹកខ្លះជឿភ្លើងខ្លះចំណាំមិនធ្វើចឹងខ្លះយល់សពមិនធ្វើចឹងទៅរហូតមនុស្សជំនាន់នោះគេហៅជឿខ្មោចបិសាចណាជឿមែនទែនខ្មោចបិសាច ហើយម្ល៉េះហើយមានកិច្ចការម្ដងគេតែនព្រេនណាតែនព្រេនហ្នឹងដើម្បីកុំឲ្យខ្មោចហ្នឹងមកធ្វើបាបគេគេយល់ចឹងគេក៏នាំទៅតែនព្រេនទៅហើយដល់បងប្អូនចិនជាងធ្វើសពថ្ងៃគេហៅតែនឲ្យកងម៉ាបកទៅចិត្តទៅវិញឲ្យមកហូបមកចុកទៅចឹងបានមានរឿងខ្លះខ្លះគួរឲ្យលើកយកមកបានជានៅក្នុងសម័យព្រះមានតាមួយកុហកតាហ្នឹងគេហៅតាព្រាននឹងនិយាយពីលទ្ធិបន្តិចដើម្បីនិយាយតាបានយល់តាហ្នឹងគាត់គិតថាលបរកស៊ីមិនងាយពិបាកបើបោកស្រួលព្រោះគាត់ចេះបោកគាត់ឃើញមនុស្សស្រុកនោះជឿខ្មោចបីសាយខ្លាចណាស់ដល់បីសាយឡើងខ្លាចណាស់ប្រមូលយកទៅបូជាអស់ហើយគាត់ក៏ឡើងទៅលើដើមឈើមួយគាត់ខ្វែងជើងគាត់ជាប់កាពីហើយក្បាលគាត់គាត់តលាក់គាត់ចែកនៅចំកណ្ដាលផ្លូវថាបើសិនជាណែឯងមិនយកគូក្របីមន់ជៀនលុយកាក់មកបូជាយើងទេយើងលែងជើងយើងក្បាលយើងបុកដីងាប់ដល់យើងងាប់ទៅយើងទៅកើតជាខ្មោចបីសាច់ហើយដើរធ្វើឯងងាប់ល្អពេញស្រុកពេញទេសហ្នឹងហ្នឹងតាមហ្នឹងគាត់និយាយចឹងគេនាំផ្ទះហើយព្រះលោកនៅនាហ្នឹងហើយហើយពេលហ្នឹងនៅស្រុកទាំងអស់ឲ្យជឿខ្មោចជឿបីសាច់ខ្លាញ់ងាប់ខ្លាចគេធ្វើទៅអំបគាត់ថាតើអើយកុំអីចុះមកអាណិតកំលែងជឿងាប់បបោះកើតទៅជាខ្មោចធ្វើខ្ញុំហើយចង់ខ្ញុំឲ្យគូឲ្យក្បីឲ្យលុយឲ្យកាក់ក៏នាំគេយកមកប្រម៉ែប្រមូលយកបូជាតាហ្នឹងមកគោទៅតាហ្នឹងបានមើលទៅវាថាល្មមសំចិត្តហើយគូចុះឡំនេះប្រមូលដាក់ផ្ទះអត់ទៅហើយព្រះជាម្ចាស់នឹងសាវិញលោកធ្វើពុទ្ធដំណើរតាមផ្លូវហ្នឹងលោកនិយាយញឹកលោកថាមានវិខុសទាំងឡាយតាព្រាននេះគាត់បោកបានតែមនុស្សល្ងងទេចំណែកឯតថាគតអ្នកទាំងឡាយបោកគឺមិនបានទេតែពេលខាងក្រោយមកតាហ្នឹងគាត់ដើរតែក្បែរវត្តចេតពុនបានវិខុសអង្គលោកសួរថាអឺតាតាឯងដែលស៊ីថ្ងៃមុនហ្នឹងបានសញ្ញាអស់ហើយអីរឿងតាឯងហ៎តាហ្នឹងគាត់អៀនងល់គាត់ដឹងថាគេដឹងប្រើរហមដឹងដឹងចិត្តខ្លួននេះរឿងហ្នឹងចេះគេហៅរកស៊ីស្របច្បាប់ហើយចិត្តសល់នៅមករហូតដល់ថ្ងៃទៅឲ្យឈឺទៅមើលគ្រូដឹងដល់ទាស់ត្បេះទាស់ដល់នោះនិយាយទៅខុសវាបាខុសចាស់ទុំតើទៅជន់ខ្មោចតើទៅជន់អតាចេះចុះទៅឥឡូវត្រូវធ្វើចេះធ្វើចុយចឹងទៅវានៅតថ្ងៃហោហែចឹងមកគេហៅរកស៊ីស្របច្បាប់ស្របនឹងជំនឿរបស់នេះគេជឿស្រាប់អញ្ចឹងបានកើតទៅជាលទ្ធិព្រហ្មញ្ញមួយគេហៅសាសនាបកហោហែចឹងអញ្ចឹងបានថាឥឡូវចង់បញ្ជាក់ថាត្រង់ណានៃហៅទៅពុទ្ធសាសនាដែលចំចំតាមទៅជនទាំងឡាយព្រះពុទ្ធសាសនាបើព្រះអង្គសម្ដែងអំពីប្រហោះមាន3ទី1ទៀតទី2សិលទី3ភាវនានិងពុទ្ធសាសនាសម្ដែងចំពោះប្រហោះទានសិលភាវនាបើសម្ដែងចំពោះបព្វជិតសិលសមាធិបញ្ញាទានគឺការឲ្យទានគឺធ្វើជាជីវបច្ច័យបណ្ឌបាតបច្ច័យសនាតនបច្ច័យកលិនទេសជ្ជបច្ច័យធ្វើប្រគិកសំដោយក៏អស់លោកបានកសាងតបបានកសាងកត់ជាសាលាបជាចង្ហាន់បណ្ឌបាតប្រគិនចពោប្រគិនបងទៅទេសជ្ជចំទួពុទ្ធសាសនាត្រង់បរិច្ចាគហើយបើទានប្រសូតវិញគេហៅទាន10យ៉ាងដែលយើងធ្វើទូទៅអនੰបានੰវត្តហੰយានੰមាលាកន្ធាំវលីបណੰសៃយាប្រសង្កតិបយៈមាន10ឲ្យបាយឲ្យទឹកឲ្យសម្ពុតឲ្យជាជំនិះការកម្រងគ្រឿងក្រអូបគ្រឿងលៀបទីដេកទីសំណាក់អាស្រ័យឲ្យចង្កៀបឲ្យប្រទីបឲ្យទៀនឲ្យភ្លើងអគ្គិសនីទៀនម៉ាស៊ីនភ្លើងលោកសុទ្ធតែពុទ្ធសាសនាពុទ្ធសាសនាលោកយកអំពីការបរិច្ចាគឲ្យដល់ទានក្នុងបរមត្តមាន6រូបទានណាំងសត្វទានណាំងគណទានណាំងរសទានណាំងបតបទានណាំងធម្មទានណាំងឲ្យរូបទានដូចជាកសាងរបស់កសាងប្រះបដិមាក បរបរមាកធ្វើសមាធិក្តីបិណ្ឌបាតក្តីគេហៅរូបទានហ្នឹងនឹងយកអារម្មណ៍កសាងអស់គូគំនូតាមទាំងវិធីនឹងសិតរូបទានហ្នឹងសត្វទាននឹងឲ្យសម្លេងឲ្យមីក្រូឲ្យជួងឲ្យកងវាយកិលកិលថ្ងៃនឹងពុទ្ធសាសនាសត្វទានហ្នឹងសត្វទានហ្នឹងឲ្យក្លិនផ្កាដែលមានក្លិនប្អូរបូជាចំពោះព្រះពុទ្ធព្រះបរិមាកថតបៈថតពៈទានហ្នឹងឲ្យលបរិបះកាយគឺមានសម្លៀកបំពាក់បិទបាំងកាយមានកន្ទេលមានវងមានភួយមានខ្នើយតែសម្រាប់ប្រើព្រះបិទបាំងរាងកាយការពារក្តៅត្រជាក់ដល់ធម្មទានហ្នឹងឲ្យអ្វីដែលយើងគិតក្នុងការបរិច្ចាគទានតាមផ្លូវចិត្តនឹងទានពុទ្ធសាសនាយើងលោកយកពីការបរិច្ចាគចឹងអត់មានឲ្យលោកយាយលោកតាទៅធ្វើអីទេវាគិតមិនតែបរិច្ចាគទានចំពោះសង្ឃចំពោះពុទ្ធបរិស័ទទូទៅនៅក្នុងប្រជាជាតិកម្ពុជានោះទៀតអស់សាសនាទី2សិលកម្មសិល5សិល8អបោសុទ្ធសិលដល់5នេះជាសិលសិល10ពេលហ្នឹងលោកយាយលោកតាកម្មសិល10ហ่ะភិក្ខុសិល4នឹងទួពុទ្ធសាសនាភាវនាចម្រើនកម្មដ្ឋានទាំង40និងវិបស្សនាញាណទាំង9អង្គុយអប់រំចម្រើនចិត្តនៅអង្គលឈើនៅព្រៃស្ងាត់នៅនឹងកត់នៅនឹងវិហារនៅសាលានៅតាណាដែលហៅស្ងាត់ស្ងាត់ទៅអង្គុយចម្រើនតានឹងទៅតានឹងទៅពុទ្ធសាសនាព្រោះនៅក្នុងសម័យពុទ្ធកាលលោកបានចំអល់មកកន្លែងលោកថារញ្ញកតោវារុក្ខមូលកតោវាសញ្ញាគារកតោវានិសេតតិបាលង្កងអពុចិត្តស្វាជនកយៈព្រះមុខង្សតនបតបេបាសោតតោវអសតិសតោបតសតិថានៅអង្គលឈើក្តីនៅនឹងព្រៃស្ងាត់ក្តីនៅនឹងផ្ទះស្ងាត់ក្តីទៅអង្គុយពេលនៅនឹងកលកាយត្រង់មានសតិអង្គរកម្មដ្ឋានមានស្មារតីរលឹកនៅកម្មដ្ឋាននឹងពុទ្ធសាសនាចំទៅនឹងហ្មងហើយសការៈដតីដតីនោះសុទ្ធតែវាខ្លាយធ្លាក់មកពីខាងគុំមញ្ញសាសនាទេសាធុជនទាំងអស់អញ្ចឹងបានថាឥឡូវនេះនៅក្នុងទីនេះយើងរៀនអីយើងរៀនវិបស្សនាទរៈនិងភាវនាទានសិលភាវនាកើតនៅក្នុងវត្តកោះនេះហើយនឹងកើតទានសិលភាវនាទានត្រឹមមិនបរិច្ចាគទានសិល5សិល10ភាវនាចាប់រៀនពីពេលហ្នឹងទៅហើយការសិក្សាកម្មដ្ឋាននេះមិនរើសទេមិនរើសថាតទៅលោកយាយលោកតាយៈតពៈតទេពុទ្ធបរិស័ទរៀនបានទាំងអស់នេះទាំងបមារាបមារីយុវជនយុវតីទាយុទាយកាអ្នកមានគ្រួសារអ្នកធ្វើការងារអ្នកកោសក់អ្នកអត់កោសក់ទាំងអស់អាចរៀនជាមួយគ្នាទាំងអស់ពួកព្រះអង្គមានសម្ដែងឲ្យជ្រើសរើសទេឲ្យយើងរៀនទាំងអស់គ្នាយើងអង្គុយកជុំគ្នាទាំងអស់គ្នានៅមហាជននៅក្នុងជើងវត្តនេះមានប្រមាណនេះយើងប្រមូលនេះរៀនទាំងអស់ណាអាចកោសក់បានកោទៅណាមិនអាចបានទេទុកសក់ទៅណាកាន់សិល5កាន់ទៅណាសិល8ក៏កាន់ទៅណាសិល10ក៏កាន់ទៅវិខោកបវិខោទៅតាមនៃក៏តាមនៃទឹកក៏រៀនទាំងអស់គ្នាមកដូចនៅខេត្តស្វាយរៀងខ្ញុំកណាត់ស្មានក៏បើកបរិខេត្តស្វាយរៀងទៅម្ដងមួយខែកាលនោះនៅដើរបរៀនកន្លះខែមួយកន្លែងកន្លះខែមួយកន្លែងដល់ពេលបង្រៀនបង្រៀនទាំងអស់អ្នកនៅនឹងវត្តនៅវត្តជាប់ទៅដល់អ្នកញាគេអត់ได้ចាំផ្ទះព្រលឹមឡើងយួរបាយគេសំខាន់លោកខ្លះហូបខ្លួនឯងខ្លះហើយស្ដាប់ផងអង្គុយខដល់ល្ងាចត្រឡប់ទៅផ្ទះព្រោះនៅខេត្តស្វាយរៀងដល់ខែបុណ្យចែកទនីអត់ធ្វើអីអញ្ចឹងទាំងក្មេងទាំងចាំដល់ពេលព្រលឹមឡើងមើលទៅនឹងឯណាទេផ្ទះនោះកន្លែងខ្លះ2គីឡូ3គីឡូផ្ទះរៃរៃមួយមួយនៅតាមក្បាលដីស្រែប៉ុន្តែព្រលឹមឡើងចេញទៅមើលចុះឃើញទៅយួរស្រាក់មកគ្រប់ជ្រុងនោះអស់ដល់ទុកចង្ហាន់ចូលស្ដាប់ធម៌ហើយអង្គុយកម្មដ្ឋានទាំងការបកធម៌ជាមួយលោកគ្រូធម្មមេកានឹងទៀតបាយហើយសម្រាប់អង្គុយធម៌ដល់ល្ងាចដឹកខ្លួនទៅផ្ទះ មានកុមារីម្នាក់អាយុប្រហែលជាខ្ទង់5ឆ្នាំទៅចូលរៀនហើយបឋមវិបស្សនានឹងដំបូងព្រោះវិបស្សនាមាន3ថ្នាក់បឋមវិបស្សនាមធ្យមវិបស្សនាដល់វិបស្សនាវិបស្សនាថ្នាក់ដំបូងថ្នាក់កណ្ដាលថ្នាក់ខ្ពស់ហើយយើងសិក្សាពេលហ្នឹងគឺវិបស្សនាថ្នាក់ដំបូងហើយវិបស្សនាថ្នាក់ដំបូងនោះគឺរៀនបានទាំងអស់អ្នកនៅវត្តអ្នកនៅផ្ទះនៅតាណានៅតាណាគឺរៀនបានទាំងអស់មកស្ដាប់ពេលនេះទៅយកទៅធ្វើទៅនៅធ្វើផ្ទះឬក៏ស្ដាប់នឹងធ្វើនៅនឹងបានទាំងអស់នេះទូទៅទាំងអស់រៀនបានទាំងអស់មគ្គការពុទ្ធគុណធម្មគុណសង្ឃគុណទៅមានទុកឲ្យក៏ឲ្យទៅអត់ក៏ឲ្យទៅសំខាន់ប្រមូលចិត្តឲ្យទៅនឹងទៅចម្រើនកម្មដ្ឋានជាមួយលោកគ្រូនឹងទៅគឺថាយើងងាយរៀនទាំងអស់នេះចឹងបានថាការកាន់ពុទ្ធសាសនានឹងបើយើងចេះតែនាំគ្នាកាន់គ្រប់ឃុំគ្រប់ស្រុកទាំងអស់មានប្រយោជន៍ណាស់គេហៅកសាងធនធានមនុស្សពុទ្ធសាសនានឹងឥឡូវពិភពលោកគេគ្នាផ្អើលគ្នារឥឡូវគេតែងច្បាប់មួយគេហៅសិទ្ធិមនុស្សសិទ្ធិមនុស្សគឺព្រះពុទ្ធសាសនាហ្នឹងឯងសម្រាប់លោកការនៅការទីនេះលោកខាងអង្គការសិទ្ធិមនុស្សលោកទៅរៀនបរទេសចង់20ឆ្នាំមកសន្និបាត3ថ្ងៃលោកថាសិទ្ធិមនុស្សដល់លោកដើរដើរទៅឃើញនៅស្រុកខ្មែរនៅប្រទេសកម្ពុជាជាសិទ្ធិមនុស្សគ្រប់សិទ្ធិគឺសិល5មិនសម្លាប់មិនលួចមិនចាប់ប្រពុតកោគេមិនពូតធបមិនតបទឹកសម្លាប់សិទ្ធិមនុស្សនៅស្រុកខ្មែរនេះតាហើយគាត់ខំប្រឹងដើរទៅរកប្រទេសនេះដើរទៅដើរមកនៅស្រុកខ្មែរទាំងអស់នឹងប្រទេសមនុស្សព្រោះអត្តន័យណាស់កាលណាបើកូនខ្មែរទាំងអស់មានចិត្តស្ងប់ជាអ្នកមិនសម្លាប់សត្វដូចគេជាអ្នកមិនលួចទ្រព្យសម្បត្តិគេទៅវិញទៅមកជាអ្នកមិនចាប់កូនគេប្រពន្ធគេផឹកប្តីគេទៅវិញទៅមកជាអ្នកមិននិយាយកុហកគ្នាទៅវិញទៅមកជាអ្នកមិនផឹកទឹករវឹងឲ្យខូចតម្លៃជាតិរបស់ខ្លួនទៅវិញទៅមកទោះថាប្រទេសកម្ពុជាយើងមានសីលធម៌យើងមានសីលធម៌តាណានៅខេត្តណានៅដែនណាប្រទេសណាក៏អត់មានអ្នកសម្លាប់ទេក៏មានចោរកម្មមានអ្នករំលោភស្ត្រីមានអ្នកនិយាយបោកប្រាស់ហើយមានអ្នកសបឹងអាប់អួរអត់ដូច្នេះនៅតាមភូមិតាមឃុំមួយមួយមកប្រទេសកម្ពុជាយើងអត់មានចាំបាច់ភ័យវាមានអាណាអាយុខ្លីទេអត់ព្រោះគ្មានអ្នកសម្លាប់ហើយទាំងគូកបីមាន់ទៀតដាក់តាណាក៏គ្មានចោលលួចដែរចំហវាចំហផ្ទះមានចោលណាលួចទេព្រោះអីព្រោះមនុស្សកាន់សិលលែងលួចទៅតើមានអាណាលួចអាណាទៀតហើយកូនស្រីយើងចង់ទុកនៅផ្ទះចោលកន្លះខែយើងទៅស៊ីណាក៏អត់ភ័យខ្លាចណាប៉ះពាល់ដែរឬកូនស្រីយើងធ្វើដំណើរទៅរកទីដែនណាប្រទេសណាក៏អត់មានភ័យព្រោះកូនយើងវាគ្មានអាណាមួយទៅកាន់មានណាមួយទៅចាប់ទេព្រោះសុទ្ធតែជាអ្នកមានសិលទាំងអស់ហើយមនុស្សនិយាយអីវាសុទ្ធតែរឿងពិតទាំងអស់ហើយគ្មានអ្នកផឹកទឹកទៅវឹងអាលេអាឡូអីនាំឲ្យខូចសង្គមអត់ម្ល៉េះហើយវាសន្តិភាពហើយសន្តិភាពកើតឡើងមកអំពីបញ្ញសីលាហើយការស្វែងរកសន្តិភាពដោយហេតុដទៃគឺមិនចេះចប់ទេមិនចប់ទេគឺហេតុដែលនាំឲ្យកើតបានសន្តិភាពគឺសិល5នេះសិល5ចិត្តស្ងប់កាន់សិល5រក្សាចិត្តឲ្យស្ងប់កុំឲ្យកើតលោភៈទោសៈមោហៈនេះគឺថាខ្លឹមសារប៉ុណ្ណឹងខ្លាំងណាស់ពុទ្ធសាសនានឹងថ្នាក់ដំបូងដោយយើងនាំអ្នកកាន់ប្រទេសយើងទីស្រុកខ្មែរយើងតាំងពីជំនាន់ដើមមកជំនាន់ឥឡូវវាខុសគ្នាមុនសម័យអង្គរខ្មែរយើងមានសិលធម៌កសាងអង្គរបានទាំងអស់ប្រាសាទរាប់រយប្រាសាទក្នុងស្រុកខ្មែរដែលចាប់ពីកសាងអង្គរមកយើងបាត់បង់សិលធម៌បាត់អស់បាត់សិលធម៌នេះមានសល់មនុស្សទៅជាចិត្តគោខើគឺគ្នាមិនបានសម្លាប់ទៅសម្លាប់មកលួចគ្នាអត់នេះគេប្របាញ់គ្នាប្លន់គ្នាហើយម្នាក់ម្នាក់ប្រពន្ធរាប់ឈ្នះ មានប្រពន្ធមួយហើយទៅយកមួយទៀតប្រពន្ធដើមយំយំប្រពន្ធចង់អអដល់ដាក់ចង់យំដើមអទៅវិញទៅមកយូរយូរចង់មកទាំងអស់គ្នានឹងណាណាដើម6 7 8ប្រពន្ធដែរដីតែមួយហ្នឹងនេះវាបាត់បង់អស់ទៅហើយដល់ចឹងចេះធរចេះបោកព្រះទៅវិញទៅមកសុខអត់ទេតែបានជានាំនិសាងវិញនៅសាងឲ្យមានសីលធម៌ឡប់វិញឲ្យកូនខ្មែរយើងទាំងអស់តាំងពីកមារាកមារីយុវជនយុវតីស្រីប្រុសវែងចាស់លោកយាយលោកតាបកណាសត្វតែជាអ្នកមានសីលទាំងអស់យ៉ាងទៀតណាស់ក៏កាន់សិល5ហើយចម្រើនកម្មដ្ឋានបានផលច្រើនបានអានិសង្សច្រើនទី1ធ្វើឲ្យប្រទេសជាតិបានសន្តិភាពសន្តិភាពកើតឡើងមកអំពីមនុស្សសាងល្អសន្តិភាពនេះគឺសន្តិភាពមានជុំរហូតមិនចេះចាញ់នេះចំណេះហ្នឹងមិនចេះចាញ់ព្រោះសន្តិភាពកើតពីសិល5នេះអត់ចេះចាញ់ទេមកសន្តិភាពកើតអំពីអាវុធត្រឡប់ចាញ់វិញមិនបានចាញ់ពីព្រោះអ្នកឈ្នះគេដោយគម្រាមអាវុធតែដល់ពេលអ្នកចាញ់គេទៅដេកគិតគេធ្វើអាវុធដើម្បីវាយវិញដល់ថ្ងៃណាមួយគេវាយវិញគេឈ្នះវិញម្ដងអញ្ចឹងគាត់តែឈ្នះទៅឈ្នះមកហ្នឹងបានស្រុកខ្មែរយើងតាំងអំពីដីទល់នឹងចិនហើយនឹងឥណ្ឌានៅទល់ថ្ងៃប៉ុណ្ណោះឆ្នាំរឿងអីមកវិញយើងបាត់បង់សិលធម៌អត់ចេះស្រឡាញ់គ្នាអត់ចេះសាមគ្គីគ្នាអញ្ចឹងយើងគិតសាងធម៌នឹងវិញអញ្ចឹងមកនៅខ្ញុំកណាមកវិញចេះតែដើរផ្សព្វផ្សាយបទនេះជាប់យ៉ាងឆ្នាំតាមខេត្តដើម្បីឲ្យកម្មសិលឡប់វិញកម្មធម៌នឹងឡប់វិញដើម្បីកសាងជាតិមាតុភូមិយើងនឹងកត្តាទី1ដែលជួយជាតិកាលណាប្រកម្មសិលហើយចិត្តស្ងប់ហើយឈ្មោះតកសាងជាតិនឹងកសាងជាតិមួយហើយធ្វើឲ្យជាតិលែងស្លាប់លែងអាយុខ្លីកាលណាដល់មនុស្សយើងទាំងអស់មានសិលមានអីទៀតអាកាសធាតុទៀងទាត់រដូវទៀងទាត់ទៀងធ្លាក់ទៀងទាត់ទៅតាមច្បាប់នៃកម្មសិលទៀងទាត់កន្លះខែទៅទៀងម្ដងតាទៅទៀតខែចែកក៏ដូចខែប្រពន្ធខែប្រពន្ធក៏ដូចខែវស្សាកន្លះខែទៀងម្ដងកន្លះខែទៀងម្ដងមួយខែទៀងពីរដងម្ល៉េះហើយប៉ុណ្ណឹងគឺថាត្រូវមិនខកត្រូវមិនរលួយតំណាំដាំដុះមិនខូចមិនស្ងួតមិនងាប់មិនក្រៀមហើយក៏មិនជាប់ទឹកកន្លះផ្លែកន្លះខែទៀងកន្លះខែទៀងខែប្រពន្ធចែកនោះក៏នៅតែមានទៀងមួយខែពីរដងដល់ពេលមានភ្លៀងធ្លាក់ទាំងអស់តើវាបានផលអីពូសណ្ដែកល្ងអ្វីអ្វីដើមឈើទាំងអស់រុក្ខជាតិដែលយើងបានដាំធញ្ញជាតិដុះគឺថាមានផ្លែមានដើមដងល្អមានផ្លែល្អអាចចាំមនុស្សបានសម្បូរដល់នោះសម្បូរអីក៏សម្បូរអីក៏សម្បូរនឹងមានសម្បូរកើមកពីចឹងដល់វាសម្បូរហើយតើវាសម្បូរអីទៀតសម្បូរលុយអើតែដាំចេកបានទៅទៅលក់បានលុយមកទៅធ្វើស្រូវស៊ីមអស់លក់បានលុយទៀតណាធ្វើការងារអីក៏វាបានមកលទ្ធផលទាំងអស់មកទេសតាំងពីដាំឆ្នាំតាំងពីដាំពូជធ្វើស្រែធ្វើចការគ្រប់ផ្នែកទាំងអស់ត្រូវលក់បានលុយដល់បានលុយមកតើធ្វើអីទៀតដល់បានលុយមកតាំងទិញខោទិញអាវទិញសម្លៀកបំពាក់គ្រឿងអលង្ការទិញកង់ទិញម៉ូតូទិញឡានធូរកាលណាដល់ប្រជាពលរដ្ឋនៅក្នុងប្រទេសសម្បូរលុយសម្បូរកាក់ជាអ្នកធូរធាសេដ្ឋកិច្ចឡើងប្រទេសនឹងសេដ្ឋកិច្ចឡើងឡើងត្រូវត្រូវត្រូវហើយដល់ចឹងដល់បានលុយច្រើនហើយមនុស្សយើងធូរតែមានលុយចាយធូរទៅធ្វើអីកសាងផ្លូវជាតិកសាងជាតិកសាងទៅលំកន្លែងណាផ្លូវលំផ្លូវលំកន្លែងណាស្ពានស្ពានកន្លែងណាទំនប់ទំនប់កន្លែងណាផ្លូវជាតិផ្លូវជាកន្លែងណាស្ពានតូចស្ពានធំកសាងទាំងអស់កសាងសាលារៀនកសាងមន្ទីរពេទ្យអ្វីអ្វីគឺកើតទាំងអស់មានទាំងអស់ ហើយតែមានហើយធ្វើនៅធ្វើនៅអស់ហើយតែអត់មានសិលនឹងធ្វើឆេះវិញអស់ហើយដូចយើងដូចណែងលោកមេឃុំបានលើកមិញហ្នឹងកសាងយួនដល់មួយឆ្នាំជំនាន់ប្រហែលនេះ3ឆ្នាំ3ខែអាលីងអស់មកប្រទេសកម្ពុជាថាមិនបានទេមកពីពួកនឹងវាអត់មានសិលវាយព្រះវាយលោកសង្ឃរូបវិហារដុល្លារយកទៅដុតអស់អានឹងមកពីខ្វះសិលហ្នឹងតាហើយដល់តែមានសិលទៅដុល្លារមួយមួយតម្រាំទុកមិនមែនដាក់ប្រាយអស់លីងអញ្ចឹងណាតម្រាំទុក60 70ឆ្នាំ120ឆ្នាំអាយុទីម៉ងយ៉ាក៏នៅស្អីក៏នៅដល់អញ្ចឹងទៅប្រទេសត្រូវគេហៅថាមានអរិយធម៌ខ្ពង់ខ្ពស់គេហៅអរិយធម៌គេថាខ្ពង់ខ្ពស់ណាស់នឹងខ្លាយទៅជាប្រទេសមួយប្រដប្រទេសស្ដុកស្ដំហើយដល់ប្រទេសហ្នឹងវាដបោស្ដុកស្ដំអញ្ចឹងទៅអត់មានការសង្គ្រាមទៅអាហារបរិភោគគ្រប់គ្រាន់ទៅសម្បូរដោយបញ្ញវន្តនេះសម្បូរបងខ្មែរយើងសម្បូរដោយបញ្ញវន្តពីព្រោះការហូបចិត្តគ្រប់គ្រាន់នាំឲ្យមានបញ្ញាភ្លឺថ្លាកាលណាមានបញ្ញាភ្លឺថ្លារៀនសូត្រអីក៏ចេះដែរដល់រៀនសូត្រចេះដល់កំពូលទៅខែដែលយើងគេហៅសុវណ្ណភូមិរ៉ែមាសក៏មានរ៉ែពេជ្រក៏មានរ៉ែត្បូងក៏មាននំមាសក៏មាននំដៃក៏មានអុយដងវេកាននៅក្នុងដីខ្មែរយើងច្រើនជាងក្នុងពិភពលោកដល់ដំបូងបញ្ញវន្តទៅពួកនឹងគឺជីធ្វើប្រេងការដល់ចឹងប្រទេសនឹងខ្លាចទៅស្អីទៅជាមហាសទ្ធិប្រទេសខ្មែរយើងនឹងខ្លាចទៅជាមហាសទ្ធិវាដំបូងគេហៅនឹងគេហៅកសាងជាតិកសាងជាតិការពារជាតិដោយរក្សានៅបញ្ញសីលានិងចិត្តស្ងប់នេះអាត្មាខ្ញុំកណាចង់បញ្យល់អំពីតម្លៃព្រះពុទ្ធសាសនាហើយប្រទេសដែលរុងរឿងដោយហេតុណានោះមិនមកអំពីអង្គុយបន់ហើយយើងទៅពឹងគេឲ្យគេជួយយើងជាងខ្លួនយើងជួយខ្លួនយើងទេបើខ្លួនយើងដូចយើងនឹកកបត់ជើងអញ្ចឹងឥឡូវទៅមិនឲ្យលៀបខោសំគេជួយខោមកវាលាវាមិនកើតវានៅតែមិនសមឯងវាកបត់ជើងអញ្ចឹងមុននឹងឲ្យគេជួយគឺយើងត្រូវជួយខ្លួនយើងមុននេះការកសាងទឹកដីកម្ពុជាព្រោះផែនដីយើងនេះគេហៅសុវណ្ណភូមិសម្បូរណាស់ទៅតាមប្រវត្តិសាស្ត្រអីក៏មានប៉ុន្តែយើងវាខ្វះបញ្ញវន្តខ្វះបច្ចេកទេសប្រទេសចិត្តតែកើតសង្គ្រាមមកអំពីខ្វះសិលខ្វះបញ្ញសីលាឥឡូវយើងកំពុងស្វែងរកសន្តិភាពតើយើងស្វែងរកសន្តិភាពតាមច្រកណាខ្ញុំកណាអាត្មាយល់ថាការស្វែងរកសន្តិភាពគឺតាមច្រករក្សាសិល5អង្គុយសមាធិនៅចំតែនឹងហ្មងបើអត់តែដឹងឃើញកសាងជាតិទៅនោះហើយតែកសាងហើយនៅទាំងអស់ហើយការពារបានតែកសាងហើយការពារបានព្រោះសិល5ជាហេតុនាំឲ្យកើតហើយរក្សាទុកអញ្ចឹងបានអានិសង្សសិលពោថាអានិសង្សសិលមានអានិសង្ស5យ៉ាងអានិសង្សទី1គឺជាហេតុនាំឲ្យកើតសម្បត្តិសម្បត្តិទាំងអស់កើតពីសិលថាសីលេនពុទ្ធសម្បទាសិលដែលសត្វទាំងឡាយដែលបរិបូរណ៍ដោយភោគសម្បត្តិនិងបរិវារសម្បត្តិក៏ព្រោះតែសិលក៏ព្រោះតែសិលជាហេតុនៃការសម្បត្តិទាំងអស់ហើយសម្បត្តិកើតឡើងហើយតាំងនៅគង់វង្សបើចាស់ខូចទៅតាមអាយុកាលនៃវត្ថុយ៉ាងហ្នឹងប្រហែលឆ្នាំទុកតាមប៉ុណ្ណឹងទៅសាលាល្មងនឹងប្រហែលឆ្នាំទុកតាមប៉ុណ្ណឹងទៅផ្លូវនឹងប្រហែលឆ្នាំទុកតាមប៉ុណ្ណឹងទៅមិនវិនិច្ឆ័យដោយជនណាទៅបំផ្លាញអត់នេះតម្លៃពុទ្ធសាសនាតម្លៃជាសិលភាវនាតម្លៃសិលសមាធិបញ្ញាអញ្ចឹងតើតែយើងទាំងអស់គ្នាក្រោកឈរឡើងដើម្បីរក្សាសិលកាន់ចិត្តស្ងប់ទាំងអស់កសាងខ្លួនឯងហ្នឹងហើយជួយតែកសាងជាតិហើយព្រះពុទ្ធសាសនាដែលរុងរឿងយើងសពថ្ងៃនឹងទីអង្គុយគិតដូចជាយល់សពខ្លះគិតថាអ្នកមានបុណ្យហើយអង្គុយដេកចាំអ្នកមានបុណ្យមកលើសាសនាហើយខ្ញុំកណាត់ស្មានតាំងពីកើតមកលើសូត្រអ្នកមានបុណ្យរហូតទទួលប្រជុំជាងខ្សែជាឡប់ទៅវិញហើយដូចជាមិនទាន់ពិតសោះបើតាមពិតពុទ្ធិកាលោកផ្ដាំចេះទេសាធុជនលោកថាព្រះពុទ្ធសាសនា ដែលរុងរឿងនិងមិនរុងរឿងអាស្រ័យទៅលើបរិស័ទ4ពួកភិក្ខុភិក្ខុនីឧបាសកឧបាសិកានឹងមកខទៀតទៅមិញខាងជាតិឡើយយើងយកពីសាសនាម្ដងកាលណាបើសិនជាព្រះពុទ្ធលោកសំដែងនឹងកស្សបៈកាលណាបើបរិស័ទទាំង4ជាអ្នកគោរពព្រះពុទ្ធជាអ្នកគោរពព្រះធម៌ជាអ្នកគោរពព្រះសង្ឃកាន់សិលសមាធិនៅកថាបទកម្មចិត្តស្ងប់តែពុទ្ធសាសនាតថាគតនឹងរុងរឿងបើសិនជាពុទ្ធបរិស័ទទាំងអស់មិនជឿព្រះពុទ្ធមិនជឿព្រះធម៌មិនជឿព្រះសង្ឃទេមិនរក្សាសិលមិនរៀននៅកថាបទមិនរក្សាចិត្តឲ្យស្ងប់ទេព្រះពុទ្ធសាសនានឹងធ្លាក់ចុះពុទ្ធសាសនាធ្លាក់ចុះឥឡូវពុទ្ធសាសនាយើងរុងរឿងណារុងរឿងនៅក្នុងវត្តបាល់កោះហ្នឹងហើយណានៅឃុំតែថៃឃុំហ្នឹងឃុំនឹងមានដាំស្បួណាតែថៃមិនខុសបាទហើយស្រុកសាមគ្គីអញ្ចឹងសាមគ្គីមានជ័យទៅទៀតមិនត្រឹមតែសាមគ្គីមានតែមានជ័យទៅទៀតស្រុកហ្នឹងគេហៅស្រុកព្រមព្រៀងគ្នាហើយមិនចេះចាញ់និយាយសាមគ្គីមានជ័យបានន័យថាស្រុកមិនចេះទាស់គ្នាហើយក៏មិនចេះចាញ់អញ្ចឹងស្រុកហ្នឹងកាន់សិល5មិនចេះទាស់គ្នាមិនចេះចាញ់ឃុំក៏សថៃស្រុកក៏ចេះទាស់គ្នាហើយមិនចេះចាញ់ព្រោះមានជ័យបានន័យថាមិនចេះចាញ់តាមទីព្រមព្រៀងគ្នាតែថៃដែលថាប្រសើរបោសបាយរុងរឿងជាម្ចាស់នៃទ្រព្យឥឡូវយើងពុទ្ធសាសនាមកកើតនៅហ្នឹងចឹងខេត្តកំពង់ឆ្នាំងបានពីរកន្លែងនៅវត្តហេមវ័នវត្តសាមកន្លែងលោកគ្រូមេគុណខេត្តនឹងមួយកន្លែងឥឡូវមកកើតនៅវត្តបាកោះនឹងមួយកន្លែងគេបានពីរកន្លែងមួយខេត្តកំពង់ឆ្នាំងបានពីរកន្លែងឬធម្មចារដែលមកបរៀននេះនឹងធម្មចារប្រចាំខេត្តកំពង់ឆ្នាំងខែវស្សាឡើងព្រះអង្គទៅចាំវស្សាជាមួយលោកគ្រូមេគុណបង្រៀនសិស្សជាង100ដល់ពេលចេញវស្សាព្រះអង្គដើរប្រោះសត្វទៅតាមមជ្ឈមណ្ឌលអទេសញាតទៅខេត្តនេះខេត្តនោះទៅតាមការខំនិមន្តនឹងព្រះអង្គនៅខេត្តកំពង់ឆ្នាំងដែរនៅខេត្តកំពង់ឆ្នាំងហើយធម៌វិបស្សនានេះគឺថាកាលណាដែលយើងកាន់ទៅពុទ្ធសាសនារុងរឿងពុទ្ធបរិស័ទអត់មានទីណាទេហើយជិះបើយើងនាំគ្នាអត់កាន់សិលផងគិតពីសម្លាប់គិតពីលួចគិតពីចាប់ប្រពន្ធកូននេះពូកកុហកកប់គិតសម្លាប់ឲ្យកើតលោភៈទោសៈមោហៈឲ្យចន់មានប៉ុណ្ណាមកយោងរួចលេងតែពីងាប់ទៅអ្នកណាមកជួយឯងនោះមិនហ៊ានមកបើឃើញសត្វតបងអញកបិតយ៉ាងនេះគេខ្លាចងាប់គេដែរចើបានរុងរឿងពីណាមកវានៅនឹងទេអញ្ចឹងកាលណាបើអស់លោកពុទ្ធបរិស័ទថ្ងៃកាន់សិល5ចិត្តស្ងប់វាទៅជាធម្មិកបុកនឹងគេហៅធម្មិកបុកបុកប្រែថាតំណមួយធំវងតកោប្រែថាតំណតំណអ្នកប្រព្រឹត្តធម៌ដែលយើងហៅសបាធម្មឹកនេះមកចង់ប្រែទៅនឹងតិចព្រោះយើងម៉ែយើងចូលចិត្តធម្មឹកធម្មឹករាជសបាធម្មឹកតើធម្មឹកប្រែថាម៉េចធម្មៈនិងនិកបច្ច័យលុបណនិកធម្មិកប្រែថាអ្នកប្រព្រឹត្តនៅធម៌ធម្មឹកប្រែចឹងណាធម្មិកបល័យដែលខ្មែរយើងអានធម្មឹកអ្នកប្រព្រឹត្តនៅធម៌និយាយប្រព្រឹត្តធម៌និយាយហើយនិយាយធម្មឹកលោកតាធម្មឹកភិក្ខុធម្មឹកសាមណេរធម្មឹកលោកអាចារ្យធម្មឹកគណៈកម្មការធម្មឹកលោកមេឃុំធម្មឹកលោកចវាយចុកធម្មឹកសុទ្ធតែធម្មឹកទាំងអស់តើធម្មឹកឯណានឹងឯងធម្មឹកឥឡូវធម្មឹកកើតគេហ្នឹងហើយនេះបើបាត់ថនធម្មឹកនៅទៅក្នុងនៅក្នុងនឹងធម្មឹកតែតែនៅប្រព្រឹត្តធម៌កាលណាបើសិនជាខេត្តកំពង់ឆ្នាំងក៏ប្រព្រឹត្តធម៌ខេត្តកណ្ដាលក៏ប្រព្រឹត្តធម៌ខេត្តពោធិ៍សាត់បាត់ដំបងកំពង់សោមលក្ខនឹងលក្ខមកប្រទេសកម្ពុជាជាទាំងអស់សុទ្ធតែជាអ្នកកាន់សិល5រក្សាចិត្តស្ងប់សុទ្ធតែធម្មិកៈទាំងអស់ពេញប្រទេសដល់អញ្ចឹងមនុស្សគេហៅស្មើដូចផ្ទៃស្គរ នេះស្មើរទេសស្មើគ្នាចុះស្មើតាណាមិនមែនស្មើរូបរាងទេមិនងាយបោះពុំឲ្យស្មើគ្នាទេមុខអូស្មើត្រង់សីលធម៌គេហៅមានសំណាក់ធម៌មិនសម្លាប់សត្វដូចគ្នាមិនលួចដូចគ្នាមិនក្បត់ប្រពន្ធគ្នាទៅវិញទៅមកមិននិយាយកុហកដូចគ្នាមិនផឹកទឹកត្បឹងដូចគ្នាស្មើគ្នាទាំងអស់នឹងគេហៅស្មើដូចផ្ទៃស្គរដល់កាន់សិលពេញប្រទេសទាំងអស់ស្មើដូចផ្ទៃស្គរនឹងចឹងយើងរៀបចំចឹងចឹងបានថាលើខាងវិបស្សនាតារៈរៀបចំជាមជ្ឈមណ្ឌលហើយមជ្ឈមណ្ឌលសពថ្ងៃនៅវត្តនន្ទមនីសង្កាត់ស្ទឹងមានជ័យខណ្ឌមានជ័យរាជធានីភ្នំពេញនឹងមជ្ឈមណ្ឌលឥឡូវយើងលើកកើតមណ្ឌលសាខាមជ្ឈមណ្ឌលបកកើតតាមខេត្តតាមស្រុកស្រុកណាបកកើតដាក់មណ្ឌលវិបស្សនាតារៈវត្តចឹងទៅហើយការសិក្សានឹងឯកភាពគ្នាថ្នាក់បឋមថ្នាក់មធ្យមថ្នាក់ឧត្តមព្រោះវិបស្សនាពេលហ្នឹងយើងរៀបចំបណ្ដាញតាមអនុសង្វចរមហាសម្បត្តិមន្ត្រីសង្ឃលើកទី5ទី6លើកទី5នៅវត្តព្រលុំទី6នៅជារៀបរៀបចំហើយឯកភាពគ្នារៀនបឋមវិបស្សនាមធ្យមវិបស្សនាឧត្តមវិបស្សនាដល់រៀនចប់រៀនចេញសញ្ញាបត្រពីក្រសួងធម្មការនិងក្រសួងសម្ដេចព្រះសង្ឃរាជមានសញ្ញាបត្រសញ្ញាបត្រឆ្នាំហ្នឹងបាន215នាក់មានខេត្តទាំងអស់16ខេត្តត្រូវបានទទួលព្រោះរកនោះគេហៅខេត្តកចេះកំពង់ចាមងាកទៅខាងកើតខេត្តស្វាយរៀងព្រៃវែងងាកទៅខាងទិសវាយមគឺខេត្តបាត់ដំបងខេត្តសៀមរាបខេត្តកំពង់ធំពោធិ៍សាត់កំពង់ឆ្នាំងងាកទៅខាងនោះក្រុងសរសៃអនុខេត្តកំពង់សោមទៅខេត្តកពតកពតយៈតកែវតកែវទៅកំពង់ស្ពឺខេត្តកណ្ដាលភ្នំពេញ16ខេត្តនឹងឆ្នាំហ្នឹងបានទទួលសញ្ញាបត្រមាន215ថ្នាក់ឧត្តមបាន4រូបថ្នាក់មធ្យមបាន25រូបនៅសល់ប្រមាណថ្នាក់បឋមនេះព្រះអង្គឧត្តមិត្តលោកថ្នាក់បឋមបានទទួលសញ្ញាបត្រហើយថ្នាក់បឋមអញ្ចឹងលោកយាយលោកយាយដឹងហ៊ានបានសញ្ញាបត្រទាំងអស់នេះចុះអ្នកមានសង្ឃយកសញ្ញាបត្របានបានអត់មានអីព្រោះសិល5សិល8រៀនអញ្ចឹងចប់អញ្ចឹងទៅដល់ពេលខែប្រឡងទៅប្រឡងប្រឡងជាប់លីសញ្ញាបត្រឡើងមកផ្ទះទៅយើងរៀបចំទូទាំងប្រទេសហើយឲ្យបនបើកគ្រប់ខេត្តកណាគេត្រូវការបើកខ្ញុំកណាប្រតិការខ្ញុំកណាសមាភិបអាហ្នឹងគឺមិនតែទៅបើកទៅដំទៀតបើកគ្រប់ទាំងអស់ទៅខ្មែរឲ្យទៅពីត្រូវការបើកទៅទៀតទៅពេញពីហ្នឹងទៅដោយទៀតគ្រាន់តែយល់ចេះជាផ្លូវច្បាប់ខ្លះឧទាហរណ៍ថាឥឡូវវត្តបាកោះនឹងរៀនចេះដឹងនៅភាសាហ្នឹងឥឡូវត្រូវបានសិស្សចេះប្រមាណ5នាក់នឹងលោកគ្រូប្រចាំនៅក្នុងទីនេះត្រូវធ្វើពាក្យសុំចេញទៅជាបណៈបត្រទៅកាន់មជ្ឈមណ្ឌល5នាក់និយាយធម្មចារនៅកន្លែងនេះហើយលើសញ្ញាព្រះអនុគុណនិងវិគុណហើយចូលទៅកាន់មណ្ឌលប្រជុំទៅចេញសញ្ញាបត្រមកតែងតាំងអាចារ្យលើថាកន្លែងហ្នឹងអត់មានអាចារ្យតែពងឆ្នាំងខ្វះអាចារ្យនៅរមើលណាដែលចេះដឹងច្រើនតែការតែងតាំងជាចារពេញសិនគឺកាយវិការគឺសុំទៅកាន់មជ្ឈមណ្ឌលទៅហើយនិយាយអនុគុណលេគុណទៅហើយកន្លែងណាទៅបើកខយើងត្រូវគឺពាក្យមួយឡើងទៅខាងអភិបាលខេត្តស្រុកតាមរយៈលោកមេឃុំឲ្យគេដឹងគេទទួលស្គាល់កន្លែងនេះបើកកម្មដ្ឋានទៅធ្វើពេលហ្នឹងត្រូវសហការរួមគ្នាទាំងរាជរដ្ឋាភិបាលទាំងប្រសង់រួមគ្នាដើម្បីរៀបចំព្រះពុទ្ធសាសនាប្រព័ន្ធហើយប្រព័ន្ធច្បាប់ដល់ចឹងពុទ្ធសាសនាយើងចាប់រីកចម្រើនខ្លាំងមែនទេឥឡូវនេះសារៈយើងពីរកើតទន្ទឹមគ្នាវន្ធករៈវិបស្សនាករៈវន្ធករៈគឺសាលាបល័យរកហៅពុទ្ធិកបឋមសិក្សាពុទ្ធិកមធ្យមសិក្សាឥឡូវបានមកកើតពុទ្ធិកឧត្តមសិក្សា នឹងយើងរៀនឲ្យតាមខេត្តតាមតំបន់នេះនៅស្រុកខ្មែរយើងតាមថ្ងៃមុនលោកដៅនរិននិយាយថាបានជាង200វត្តកន្លែងនៅខាងវិបស្សនាក៏កើតឡើងហើយគឺកើតមណ្ឌលមជ្ឈមណ្ឌលបស្សនារៈនៅវត្តបុត្រនេះកន្លែងរៀបចំបណ្ដាញច្បាប់ទាំងអស់តាំងពីកពីក្បួនច្បាប់អីខ្ញុំកណាស្មាខំប្រឹងតែរៀបចំបានក្បួនទាំងអស់ប្រគេនគ្រប់មណ្ឌលគ្រប់ខេត្តទាំងអស់ដែលត្រូវការតាំងពីទៅទេមកបានជាប់8កថៅគឺទៅទេមកគឺទៅទេរៀបចំច្បាប់ในខាងវិបស្សនាសម្រាប់រៀនស្វែងទូទាំងប្រទេសកុំឲ្យខ្វះច្បាប់បង្កើតមណ្ឌលតាទៅធ្វើតានោះដូច្នេះពឹងផ្អែកសំខាន់ណាស់ទៅលើលោកគ្រូមេគុណទៅលើលោកគ្រូអនុគុណដែលកើតអធិការពឹងផ្អែកទៅលើខាងលោកមេឃុំខាងធម្មការស្រុកអភិបាលស្រុកធម្មការខេត្តបាតែគឺថាពឹងផ្អែកខ្លាំងក្នុងការរៀបចំឲ្យកើតទៅជាមណ្ឌលវិបស្សនាកន្លែងមួយមួយតាមវត្តតាមអារាមមួយជាង3000វត្តក៏បានបង្កើតវិបស្សនាបានគ្រប់វត្តគ្រប់អារាមវត្តមួយមានដូនជី10នាក់20នាក់ទៅវត្តមួយមានដូនជី10នាក់20នាក់ទៅត្រូវធ្វើវិបស្សនាគ្រប់ជាង3000វត្តតទៅព្រោះពេញនគរខ្មែរទាំងអស់ហើយមានអបាសកបាសិកាលៀកតមកកណាត់ពណ៌មកកណាត់កាន់សិល5កាន់សិល3កាន់សិល5សុទ្ធជាម្ចាស់វិជ្ជាតាមជើងវត្តមួយមួយសុទ្ធតែជាអ្នកកាន់សិលជាអ្នកឲ្យទានខ្ញុំកណាត់ស្មានថាប្រទេសយើងនឹងបានសុខសន្តិភាពហើយពុទ្ធសាសនានៅប្រទេសកម្ពុជាយើងនឹងរុងរឿងខ្លាំងក្លានៅក្នុងពិភពលោកហើយជាតិខ្មែរយើងនឹងក្លាយទៅជាអរិយជាតិដែលជាតិដ៏ខ្ពង់ខ្ពស់ឬក៏ពុទ្ធជាតិជាតិពុទ្ធអំពីបុរាណមកតែចឹងយើងបានសុខបានចម្រើនចឹងមកតម្លៃផ្នែកខាងវិបស្សនាសារៈដែលយើងរៀបចំក្នុងពេលនេះគឺសម្រាប់ជួយជាតិនិងសាសនាមហាជនជួយជាតិឲ្យជាតិបានសន្តិភាពបានរុងរឿងសាសនាដើម្បីធ្វើឲ្យគ្រប់5000ប្រកតាជួយមហាជនគឺដើម្បីឲ្យមហាជនបានសុខស្ងប់ដើម្បីមានផលជាទីពឹងរៀងរៀងខ្លួនសម្រាប់ទៅកាន់ប្រាក់លោកអញ្ចឹងការបើកវិបស្សនានៅក្នុងទីនេះជាផ្លូវការហើយធម្មមេចាដែលត្រូវបង្រៀនក្នុងវគ្គនេះប្រហែលថ្ងៃប្រហែលថ្ងៃ10ថ្ងៃគឺធម្មមេចាប៉ែនសតនេះព្រះអង្គដែលបែបសតនឹងលើកស្នាដមវិបស្សនាស្នាដមនោះមកស្រុកខ្មែរមានតែ4រូបគឺមាន4អង្គប្រសង2លោកយាយ2នឹងលោកបរិយា10ថ្ងៃចប់ទៅលោកឡប់ទៅវិញទៅបានបន្តទៅគេហៅបឋមមេចាទៅចាំទៅចាំវត្តវត្តកងនោះព្រះអង្គបរិយាសបរិយាសនឹងលោកនៅទៅចាំនៅចាំភាសានេះនឹងលោកយាយលោកតាប្រឹងរៀនទៅសិក្សាទៅរៀនទាំងអស់គ្នាទៅពេលណាយើងរៀនមកវត្តបានយើងមករៀនបានខែធ្វើត្រូវធ្វើកក៏យើងទៅធ្វើត្រូវធ្វើកដល់ពេលនេះយើងមកចំណិតកម្មដ្ឋានទៅអញ្ចឹងវត្តនេះសមរម្យណាស់ខ្ញុំកណាសមាភិបបានដើមមើលគឺសមរម្យណាស់ព្រោះវត្តកន្លែងសមាធិគឺបញ្ហា3ខដែលសំខាន់ទី1មានព្រៃប្រសាលតាវត្តជាគួរជាទីគប់ចិត្តនឹងអ្នកធ្វើកម្មដ្ឋានត្រូវអូខេនៅវត្តនេះសិតតែព្រៃទាំងអស់ដើមឈើទាំងអស់ទី2ទឹកហើយនៅមុខវត្តមានទឹកបឹងទឹកធំមកដែលចឹងអាកាសធាតុបក់មកត្រជាក់ទី3វត្តនេះនៅឆ្ងាយអំពីផ្ទះនៅស្រុកគាត់ពឹងជានៅស្រុកផងពឹងនៅឆ្ងាយឆ្ងាយនៅជុំវិញវត្តអត់មានផងម្ល៉េះហើយសំឡេងឡានសំឡេងម៉ូតូសំឡេងគ្រៀងអាយ៉ៃលខោនសិល្បៈគេគ្នាទាស់គ្នាសាមគ្គីគ្នាអត់លឺដល់ទេងាត់ឈឹងនឹងថ្ងៃស្ងាត់ប៉ុណ្ណឹងហើយតម្រាំយប់ទៀតដូច្នេះមានអង្គ3មកគ្រប់ហើយអាកាសធាតុស្រួល